មនុស្សសាទាំងឡាយអូយវេទនាយៈជីឡានពលឡាន អស់សំណើចទៀតហើយស្រាប់ខ្ញុំពិបាកសេតមែនអូសវីដេអូសុកសុកឃើញវីដេអូយៈយៈកំពុងតែក្អួតនេះមើលនេះ ពលឡានយៈពលឡានហើយ យៈធ្លាក់ទៅហោះខោ ឥឡូវនេះយៈបាត់ហើយយៈយៈចាប់ហើយយៈ ប៉ុន្តែជួយគក់យៈបន្តិចមក ឡានអីធេងធងនេះនេះអី អើយមនុស្សសាទាំងឡាយអូយវេទនាយៈជីឡានពលឡាន យៈនេះអត់ដឹងថាជិះឡានទៅណាទេខ្ញុំឃើញតែយៈពីច្រើនគេហោះហើយដល់ពេលមកយៈនេះយៈជិះឡានឲ្យក្អួតពលឡានទៀតអោយៈអាយៈហើយតកង់ឡានហ្នឹងអត់ត្រង់នេះទេអត់អត់អត់ឲ្យយៈជិះលើដបលទេអត់ទេហើយយៈហ្នឹងក៏មិនទៅថាបតកង់ឡានផងដើម្បីកុំឲ្យក្អួតទេដើម្បីកុំឲ្យពលឡានណាចាស់ចាស់គាត់តែងតែប្រាប់យើងថាអឺនៅពេលដែលពលឡានពលអីហ្នឹងថើបតកង់ទៅហើយ យើងមើលយៈនេះប្រហែលជាជិះឡានហ្នឹងទៅសំដែងក្នុងកម្មវិធីណាមួយឯងមកទៅបានចុចចេញពីឡានមកហ្នឹងគឺយៈពលឡានហើយអ្នកថតវីដេអូហ្នឹងអត់ទៅជួយតបជួយងែលខ្នងអែលអីយៈឯងគិតតែពីថតវីដេអូយៈពលឡានយៈពលឡានហើយយើងមើលនេះមិនមែនយៈលេងលេងទេណាយៈមែនតើណាយៈពលឡានចុះទៅលើឡានច្បាស់ចាស់តែពិតអ្នកពលឡានហ្នឹងខ្ញុំនិយាយត្រង់អ្នកពលឡានណាពេលខ្លះអត់ហ៊ានជិះឡានទេគឺឃើញឡានខ្លាចហ្មង ហើយយៈនេះដោយសារតែកម្មវិធីគេនៅឆ្ងាយអីដែរបើអញមិនជិះឡានមិនកើតយើងអញត្រូវតែជិះឡានហើយអូយយៈអាយៈអាណិតយៈមែនតែនខ្ញុំណានៅពេលដែលឃើញយៈពលឡានពលអីចឹងណាអើបងប្អូនយើងណាមានប្រេងកាឡាមានអីឬក៏ទៅណាទៅណីអីហើយអញ្ជើញយៈហ្នឹងទៅកម្មវិធីអីផ្សេងអីណាកុំភ្លេចកុំភ្លេចឲ្យយៈលេបថ្នាំទិញថ្នាំពលឡានទិញអីឲ្យយៈផងលេងឲ្យយៈមកក្អួតកដាលផ្លូវមនុស្សលោកថតបាននេះ អឺវាមិនល្អមើលហ្មងទេអាណិតយៈផងណាយើងមនុស្សលោកណាយើងមនុស្សលោកគួរថាចេះអាណិតយៈផងអូលោកអាយលោកខ្ញុំឃើញយៈនេះគឺអាណិតយៈដែរតែមិនដឹងធ្វើម៉េចទៅក្អួតងាប់សងាងាប់សម្ោចងាប់សងាអស់ហើយមិនដឹងថាយៈហ្នឹងដាក់ជ្រុលពីល្ងាច ឬក៏មិនអត់ដឹងហើយសង្ឃឹមថាយៈហ្នឹងគឺប៉ុលឡានចុះមិនមែនជ្រុលពីល្ងាចទេ ឲ្យយៈអាយៈជូនពរយៈឲ្យមានសុខភាពល្អអាយុយឺនយូរហើយឲ្យសម្ដែងរឿងអីហ្នឹងគឺឲ្យពួកខ្ញុំបានមើលហើយខ្ញុំទួយៈពីក្មេងពីក្មេងហ្នឹងរត់តាមផាសកញ្ញាហើយមិនដូចក្មេងៗឥឡូវគេឃើញយៈគេរត់ដាក់យៈឯងហើយពួកខ្ញុំឃើញតែទីងមងក៏ខ្លាចដែរជំនាន់ខ្ញុំនោះមិនមែនចូលចិត្តទីងមងមិនមែនចូលចិត្តយៈទេហើយទីងមងដែលហៅអាក្រក់ជំនាន់មុនហ្នឹងគឺមិនមែនស្អាតស្អាតចេះទេគឺអាក្រក់អាក្រក់ណាស់មានចកោមមុខគួរឲ្យខ្លាចមែនទែន អញ្ចឹងបានក្មេងៗជំនាន់ខ្ញុំខ្លាចទីងមងខ្លាចអាក្រក់ខ្លាចអីហ៎ប៉ុន្តែឥឡូវហ្នឹងអត់ទេដោយសារតែគេធ្វើទៅស្អាតស្អាតគេធ្វើស្តៀងតារាធ្វើអីទៀតនោះមិនមែនធ្វើបែបធម្មតាទេហឹមអញ្ចឹងគឺបងប្អូនយើងឃើញយៈនៅកណ្ដាលផ្លូវអីហ្នឹងសូមជួយផ្ដល់ទឹកសុទ្ធជួយក្បាត់ជួយអីផងយៈនេះមិនមែនពុលឡានតែម្ដងទេយៈនេះគាត់បើសិនជាយៈហ្នឹងឃើញឡានខ្លាចហ៎គឺគាត់ជាអ្នកពុលឡាន តែបើគាត់ដាក់ពីល្ងាចជ្រុលអីមិន អត់ដឹងទេប្រហែលជាខ្ញុំគិតថាប្រហែលជាយៈនឹងអាចជ្រុលពីល្ងាចកាលណាតែជ្រុលពីល្ងាចព្រលឹមឡើងជិះឡានទៅធ្វើការគឺពុលឡានបណ្ដោយអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេណាស់ទេកុំភ្លេចទៅជួយ like share និង subscribe ណាមួយផង